ไปเลยជាពុយនឹងសារាយសក្កណាតែនាងជាប្រលឹងខ្មោចស្រីស្អាតចេញពីក្នុងក្រឡបុរាណមួយបង្កើតបានជាទាំងទស្សនីយភាពថ្មីមកស្អីដែរបងទៅរហូតអានេះត្រូវខ្នងនេះវាដូចជាដុំដុំក្បាលឯងហ៎ញៀនបោះចោលហ្នឹងតែចង់និយាយអាមបោះដូចយើងរុំក្លោនោះមែននេះខ្ញុំថាអ្វីមនុស្សយើងគិតដូចថាគឺខ្ញុំថាក្លោនេះមនុស្សក្លោយើងគិតថាញាប់ញ័រព្រឺព្រួយភ័យខ្លាចគឺរឿងក្រឡោអីហ្នឹងវគ្គ2កើតឡើងស្អាតទាំងអីក្រឡោទាំងអស់តាំងពីជាប់ក្រឡោហ្នឹងមករឿងសុបបិទសុបយ៉ាងងៃណាគួរឯងល្មួតងៃណាក៏ឯងចូលពេតអាក្រឡោត្រូវគ្រប់អាក្រឡោជួយអាក្រឡោនាំយ៉ាងម៉េចអាក្រឡោថោកទៀតអាក្រឡោសុបពុះអាក្រឡោអត់ទៀតចង់បានជីវិតអមតៈក៏ធ្វើក្រឡមួយឡើយដើម្បីឃុំញៀនមកបរិវាររបស់ហើយបើក្រឡដូចដាក់បានញៀន7នាក់សុទ្ធតែស្រីក្រមុំវិញអូយអ្វីចប់ទៀតតតែអត់ណាត់អាស៊ីស៊ីខ្ញុំលីខុសសោះហ្នឹងមែនព្រានទេចង់ខំតាមញ៉ៃរងងាប់អីអាពីអូនអញស្អាតប្រពន្ធហ្នឹងហើយសិតឡងសងខ្ជិលយ៉ាងហ្នឹងហើយអាចឆ្លល់ឲ្យទុកដល់កាលទៀតអញត្រមស៊ីហើយហើយតែអាប្រើចង់មានន័យថា3ដល់6នៅព្រមចារីកមុំហើយនៅស៊ីនទៀតអត់នឹកដឹងទេមិនបង្ខំតាមសម្រាប់ណៃមកពីណៃនឹងកមុំហ្នឹងមិនមិនតតអស់អាហ្នឹងចង់ទៅដល់កន្លែងយូរមកឡងពេញព្រៃអានេះបេះផ្លែស្លងធ្វើឲ្យអ្នកកំពុងទៅទស្សនាសើចសើចសើចរហូតបាក់សក់ពេញរោងចាក់បញ្ចាំងព្រមគ្នាចាប់ពីថ្ងៃទី6ខែមេសាឆ្នាំ2015នៅរោងភាពយន្ត Legend ទាំង3សាខានៅរោងភាពយន្ត Platinum Cineplex ផ្សារសូរិយានៅរោងភាពយន្តលុច